មនុស្សនេះមិនអោយតម្លៃខ្លួនឯងទី1ភ្លេចកំណើតសញ្ជាតិខ្លួនឯងភ្លេចកំណើតសញ្ជាតិខ្លួនឯងយោមនុស្សអូស្ត្រាលីបានសញ្ជាតិមក40ឆ្នាំក៏មិនមានអូស្ត្រាលីគឺខ្មែរកុំភ្លេចទី2កុំភ្លេចភាសានិយាយខ្លួនឯងខ្មែរគឺខ្មែរជួបខ្មែរញ៉ៃខ្មែរជួបប្រាំងញ៉ៃប្រាំងដោយសោកថៃក្មេងសោកថៃសម័យវានោះមិនញ៉ៃថៃទេយកខ្មែរញ៉ៃខ្មែរមួយម៉ាត់ថៃមួយម៉ាត់ប្រាំងមួយម៉ាត់ទៅណាអូខេអូខេអឺបានចាប់ផ្ដើមបើអីញ៉ៃលឺពីនោះតិចគឺដល់ចែងវាមនេះឬយ៉ាងតាមមិនទេអង្រេងទេយោញ៉ៃបានមួយម៉ាត់ពីរម៉ាត់ញ៉ៃមិនចឹងយ៉ាងព្រះអង្គទេតាមញ៉ៃបានតែតែមួយ I want you ពី I met you បី I love you ជែកច្បាស់បីម៉ាត់នៅលើពីនោះមិនទេយោតែគេសួរមកតាមដល់ចែងហើយកុំភ្លេចភាសាខ្លួនឯង